លោកអតិការងខណ្ឌដំពេញទទួលផែនការងារព្រំប្រទានលោកសៀវណរិទ្ធបានបំភ្លឺជុំវិញករណីស្ត្រីម្នាក់បានបង្ហោះវីដេអូលើបណ្ដាញសង្គម លោកអធិការរងខណ្ឌដូនពេញទទួលផែនការងារព្រំប្រទានលោកសៀវសារិទ្ធបានបញ្ជាក់ប្រាប់ទូលទស្សន៍អនឡាញធីនអំថាកាលពីក្នុងទៅបានចាប់ខ្លួនបរិសុទ្ធនេះដែលជាអ្នកបង្ហោះវីដេអូនៅលើបណ្ដាញសង្គមនោះគឺជាស្ត្រីរកស៊ីផ្លូវភេទនៅទឹកដីវត្តភ្នំហើយក៏ជាជនល្មើសយ៉ាងសកម្មក្នុងការធ្វើបាបទៅដល់បរិសុទ្ធដែលទៅរកសេវាផងដែរហើយលោកអធិការរងលោកសៀវសារិទ្ធក៏បានបដិសេធនឹងចានចោលចំពោះការចោទប្រកាន់មកលើរូបលោកដែរ